អាឡូអូប៉មអូប៉មមើលខ្លួនឯងណាអឺអញនិយាយលេងតើអើយអញ្ចឹងឯងធ្វើការនៅ Total Energy ឯងមានស្គាល់ប្រេងម៉ាស៊ីនណាល្អសម្រាប់ឡានធំធំអត់អញឃើញតែអញលោប្រេងម៉ាស៊ីនតែឡានគាត់ងាកខូចងាកខូចហ្មងតើអ្នកកំពុងស្វែងរកប្រេងម៉ាស៊ីនសម្រាប់ឡានធំធំមែនទេខ្ញុំសូមណែនាំអ្នកជាមួយនឹងប្រេងម៉ាស៊ីន Robia ដូចជាប្រភេទប្រេងម៉ាស៊ីនអាចជួយការពារនិងបង្កើនសមត្ថភាពម៉ាស៊ីនជួយកាត់បន្ថយការស៊ីសាំងធ្វើឲ្យម៉ាស៊ីនស្ទុះលឿននិងជួយកាត់បន្ថយកម្ដៅម៉ាស៊ីនឡានរបស់លោកអ្នកអាឡូប៉េប៉ុណ្ណឹងឯងប្រេងមួយណាល្អសម្រាប់ឡានធំយើងគឺប្រេង Robia ដែលមាននៅ Total Energy ពោអូពោមើលខ្លួនឯងទៅ ឡើងណែនប៉ែនេះអើយយាយទៅមកយាយនេះតែមានចៅមានអីស្អុយចំណៃចំណុកហ្នឹងហើយអ្នកមកហ្នឹង cancel គេទៅមិនបាច់ដាក់ទេញាត់តាណាទៀត អូនឡើង ដាក់វ៉ាន់នេះហ៎បងគេ អត់មានអីដែរ ចាអី ទ្រាំបានមកចុះបើទ្រាំបានចូល ហើយបងឯងហ្នឹងប្រាប់ថាមកឲ្យបានមុនគេទៅបានកន្លែងពលាយស្រួលអង្គុយអត់ទេ ហើយទ្រាំបានអត់ចុះ អញមកងីងើងីងើនៅចិត្តហ្នឹងអញ ទ្រាំបានអត់ អីទ្រាំមកមួយផ្លែទៀតដល់ហ្នឹង ស្អអត់ចុះ ស្អោ អើយអញថាយាយនោះចុះទៅអញសប្បាយចិត្តហើយមកអ្នកវគ្គក្រោយនេះឈុតធំជាងយាយនឹងទៀត អូនលោកកើតអីមក អត់មានអីទេ ខ្ញុំក៏ទៅប្រាប់បង នេះហ្នឹងហើយបងហ្នឹង ហើយឈប់ធ្វើអីទៀតតកងឡានដាក់មនុស្សតាណាទៀតមានណានតាន់តាប់នេះ អត់ទេបងខ្ញុំឲ្យគាត់ឈប់ខ្ញុំថាទិញអីផ្ញើអ្នកផ្ទះតិចហ្នឹងណា មិនបាច់បានទៅស្រុកទៅភូមិទេអញ អូន អនឯងទិញស្អីគេអត់មានហាងនំប៉័ងមានអីហង អូយហាងនំប៉័ងអីបងនំប៉័ងទៅស្រុករត់ទៅឆ្នាំអីនេះខ្ញុំថាមកខ្ចប់ស៊ុបម្រះផ្ញើអ្នកស្រុកម្ដង ងាប់ហើយចេះតែនឹកឃើញតែមកខ្ចប់ស៊ុបយកទៅស្រុក ចុះមានរបស់អីបងមកគេខ្ចប់ឲ្យមកស្រាច់ហ្នឹង ចាហើយតម្លៃធូរទៀតតែ55500 ទៅដល់គាត់បើកទៅថងស្នោហ្នឹងមក ដាក់គេ ដាក់ទៅស៊ុបមក ដាក់ឆ្នាំងដាក់អីហើយប្លែកមាត់បងឯងរសជាតិគេឆ្ងាញ់ហើយសំខាន់ជួយសុខភាពចាស់ចាស់ ទៀតណាតាមែននំប៉័ងរាល់ឆ្នាំហើយអូន បាញ់ចោះទៅខ្ចប់ម្នាក់ឯងអូននៅ អត់មកទៅតែមិន ទៅតែម្នាក់ឯងទៅចាំមិនទៅពីរនាក់ទៅអី អត់ទៅទៅពីរនាក់ ទៅទៅទៅ អូននោះសាខាផ្លូវជីតផារ៉ាមែន ហ្នឹងហើយតាចាំតិចណាណា ព្រោះដឹកដៃគ្នានឹងស្មាម៉ាទៀតហេ អូខ្ញុំដល់ម៉ោងចូលធ្វើការខ្ញុំខាច់លេត អីក៏ស្រឡាញ់ការងារសបើម៉េះ លេត10នាទីហើយ ហេលឡាក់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 ដល់គ្រប់អាម៉េចទេ កើតជាតិណាណាប្រាថ្នាដូចសង្ហាដូចខ្លួនឯងហ្នឹង បាយក៏បញ្ចូលខុសមនុស្សខ្ញុំ1.60ម៉ែត្រនឹងសង្ហាស្អី ខ្លួនឯងនៅផលិតកម្មណាទៅវិញមើល អត់ទេខ្ញុំមានអ្នកជំនាញទេ មានអ្នកជំនាញទេអ្នកសំដែងឃើញអ្នកសំដែងទៅអាជោជោសាស៊ីជោក្បាលដូចសត្វច្បាើមិនតាន់រីចឹងឯងស៊ីជោដើមសាទៅដូចឡើងឆាកដូចឡើង concert តែទៅមានមកផ្លេនោះយ៉ាង ណែទោះបីអ្នកណាក៏ដោយក៏អត់មានអីមកត្រូវមានសិទ្ធមកនិយាយដើមគេក្រោយខ្នងចឹងដែរ អញនិយាយតែពាក្យប៉ុណ្ណាឯងមែនអត់ចុះ ហៅឡូនៅអត់មានជ័យមករកទិញអីវ៉ាន់មានកម្មវិធីស្អីនេះគេបញ្ចុះតម្លៃ70%ហ្នឹងមិនមកនោះអឺបាយមកមកចឹងអញនៅចាំហេអីស្លស្លន់ស្លឈាមទៅណាហ្នឹងហ៎ ថៃវិញបង រត់មកស្រែកដាក់ទៅជាឯង អូខ្ញុំដល់ម៉ោងចូលធ្វើការខ្ញុំខាច់លេត អីក៏ស្រឡាញ់ការងារសបើម៉េះ ខ្ញុំវាដល់ម៉ោងថ្ងៃមួយនេះនៅតែ1នាទីទៀត មិនធ្លាក់ទូរស័ព្ទពីដៃទៀត ខ្ញុំបុកកលឹកលក់នៅហ្នឹងតើ អី 1នាទីទៀតដល់ម៉ោងសុំទោសបងដល់ម៉ោង លលាក់លលាក់ចឹងអូនេះចដាវនេះនេះឡើង Eon Hall នេះឡើងទៅដល់ល្មម លេត10នាទីហើយ ហេទៀតហើយតែមិនធ្វើថ្លោថ្លោរហូតចឹង ខ្ញុំលើសលេតម៉ោងការងារ10នាទីហើយបង អីហើយកន្លែងធ្វើការដល់ណាបានរហូតដល់សោះនេះ មុនហ្នឹងខ្ញុំចូលបន្ទប់ទឹកបងមកមិញ លលាក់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 ដល់គ្រប់អាម៉េចទេមួយផ្លែតពីរដងអីអូនោះ30នេះ50%អីនេះ70% គឺស្រីបង អូយជួបទៀត ខ្ញុំធ្វើការនៅហ្នឹង ធ្វើការនៅហ្នឹងមែន ធ្វើការនៅហ្នឹងបងមិញលេត1នាទីនោះ លេតប្រហែលនាទីមិញហ្នឹងគេកាត់ប្រហែល10000ដុល្លារមើល អូយមានណាបង ចង់ធ្លាក់អីពីចដាលយន្តមិញហ្នឹង អូយបង អី បងឯងមកគុំនិយាយថាកើកើនេះបាក់ដូចកើកើបងឯងដូចទូឯងទូឯង អូយអីណាតុកតុកទេលោកអើយអត់អី booking វេទនាអញ្ចឹងមែនអូយអូយ គាត់ចាំអីគេ ខ្ញុំចាំតុកតុកជីទៅសាចា ដូចចន្លោះ យើងកម្មករទំចូលទាំងមែន បាទខ្ញុំតំចូល ហើយជួបបានមួយថ្ងៃហើយ ចូលបើកលុយបានមួយខែហើយចែ អូហើយស្គាល់ខ្ញុំអត់ អត់ផងចែ ខ្ញុំតែបបប្រាននៅហ្នឹង អូបកប្រែគេចែ បបប្រានភាសា អូភាសាអីគេខ្លះ អង់គ្លេសចិនកូរ៉េប៉ុន្តែពីច្រើនចិនភាសាតកាយចិនណូ អូអត់មានភាសាសត្វទេ ប៉ុន្តែសោច ខ្ញុំលេងសើចមួយចែឯងហ្នឹងណាប៉ិនចែឯងលយទេចែខ្ញុំមិនដឹងធ្វើម៉េចបានដូចចែឯងទេចែអើយ អូយខ្ញុំទទួលស្គាល់ថាវាលយមែនប៉ុន្តែទៅដល់ខ្ញុំបានតែនេះខ្ញុំតស៊ូខ្លាំងណាស់ខ្ញុំហាក់កាត់ឆ្លងគ្រប់យ៉ាងអស់ហើយពីមុនខ្ញុំកម្មករទៅយើងនៅតែប្រាក់ខែដល់100ទេ បាទ ប៉ុន្តែខ្ញុំបដិញ្ញាមួយខ្លួនឯងថាខ្ញុំមិននៅធ្វើកម្មកររហូតទេគឺជាពីធ្វើការខ្ញុំឆ្លៀតទៅរៀនអង់គ្លេសមួយម៉ោងមួយម៉ោងចាប់ពីអង់គ្លេសខ្ញុំទៅរៀនចិនឥឡូវពងរៀនកូរ៉េទៀតហ៎ អូ ហើយប៉ុណ្ណឹងអត់គ្រប់គ្រាន់សម្រាប់ខ្ញុំទេមហិច្ឆតាខ្ញុំផុតជាងហ្នឹងទៀតខ្ញុំមានធ្វើការបកប្រែទៅរោងចក្ររហូតទេហើយមនុស្សយើងតើចេះមានមហិច្ឆតាដាក់គោលដៅដាក់តាមគោលដៅហ្នឹង អូយចែបានហើយខ្ញុំទៅសើតែមួយម៉ាត់តើ ខ្ញុំគ្រាន់ចែកម្លែកបទពិសោធន៍ អើយបានហើយអេអាតុកតុកហ្នឹងក៏វាយូរទៀតវៃបាត់ពិសោធន៍ស្អីកដាផ្លូវហ្នឹងអីមកបដៅបដៅឯងកដាផ្លូវទៅកើតដែរបងអើយតែតកកមួយបង